កំរិតភ្លើភ្លើកំរិតល្ងងល្ងងរបស់មន្ត្រីនៃគណៈបកប្រឆាំងដែលស្ថិតនៅក្រោមបញ្ជាការរបស់សំរងស៊ីបន្តិចថាតើវាភ្លើកំរិតណាវាល្ងងរឿងអីគេអូខេបងប្អូនអាចស្គាល់បានថាអេងឆៃអៀងជាណាណាអេងឆៃអៀងនេះខ្ញុំតាមការពិតខ្ញុំវាមិនស័កសមគីឡូអីនឹងត្រូវអង្គប្រុសប្រាជ្ញរបស់យើងលើកយកឈ្មោះនេះយកមកពិភាក្សាគ្នាទេពីព្រោះតម្លៃខ្លួនរបស់អេងឆៃអៀងនេះវាទាបពេកបើប្រៀបជាមួយនឹងខាងសវណ្ណនេះនៅស្ទើរគីឡូណាស់ស្ទើរទាំងបទពិសោធន៍ក្នុងសង្គមស្ទើរទាំងការយល់ដឹងផ្នែកនយោបាយស្ទើរទាំងការចេះដឹងចំណេះដឹងទូទៅក៏ស្ទើរដែរហើយចរិតរស់នៅក្នុងសង្គមនេះក៏អត់មិនអាចមកប្រៀបបានជាមួយនឹងរូបចម្បាតខាងសវណ្ណនេះទេទាំងអាយុក៏កំនៅក្មេងជាងខ្ចីជាងបាត់ពិសោធន៍ក៏តិចជាងមែនឬមួយក៏មែនឥឡូវបងប្អូនសាកល្បងធ្វើការប្រៀបធៀបអនុប្រធានគណៈបក CNRP អេងឆៃអៀងឲ្យមកជាមួយនឹងបកគលខ្ញុំបាទនេះពិតដូចជាខ្ញុំបានវាយតម្លៃនេះដែរទេប្រវត្តិអេងឆៃអៀងនេះវាមិនគប្បីអាចបានតំណែងធ្វើជាអនុប្រធានគណៈបកប្រឆាំងមួយសោះហើយក៏មិនគប្បីអាចទៅអង្គុយធ្វើជាតំណាងរាស្ត្របានដែរវាគួរឲ្យសោកស្ដាយណាស់ដែលប្រជាពលរដ្ឋខ្មែរមួយចំនួនបែរជាបោះឆ្នោតឲ្យពពួកមនុស្សធន់ចឹងចឹងយកទៅអង្គុយធ្វើជាតំណាងរាស្ត្រមែនដែរទេល្បែងលេងតល់អស់ខោលេងដល់ថ្នាក់គេថតបានគេយកមកផុសពេញ Facebook ជាមនុស្សញៀនល្បែងគឺអេងចៃអៀងមែនដែរទេជួយបញ្ជាក់បន្តិចមកក្រែងលោកខ្ញុំបាទនេះវាច្រឡំគេលោកខ្ញុំយល់ច្រឡំនិយាយទៅវាខុសអានខ្ញុំឃើញសង្គម Facebook ពួកខ្ញុំមិនដែលបានឃើញអេងជាអៀងនឹងផ្ទាល់ភ្នែកថាជាអ្នកដែលញៀនល្បែងក្នុងកាស៊ីណូទេហើយយើងគិតមើលមើលធ្វើដល់តំណាងរាសតំណែងមិនចេះទូចបន្ទាប់ពីសំរងស៊ីមកគឺអេងជាអៀងហ្នឹងក៏ប៉ុន្តែលប់គ្រឿងទៅប្រព្រឹត្តល្បែងពាលីអាវ៉ាសែវាមិនគប្បីទៅប្រព្រឹត្តខ្លួនអញ្ចឹងទេណាកូនអេងជាអៀងអូខេនៅមានទៀតតើមានបងប្អូនណាដែលប្រទះភ្នែកឃើញអេងចៃអៀងទៅចេញឡាយសូជាមួយសុនតារាដែរទេបើមានគ្រាន់តែខមមិនថាមានធ្លាប់បានឃើញចឹងមែនចឹងចំណុចនេះខ្ញុំគ្រាន់តែចង់ទាញការចាប់អារម្មណ៍អំពីរបៀបដែលអេងចៃអៀងនេះអត់ចេះរក្សាតម្លៃខ្លួនជាអនុប្រធានគណៈបកមួយហើយមិនចោះគ្រាន់តែចូលរួមទៅឡាយសូជាមួយនឹងសុនតារាហេតុអីបានជាខ្ញុំហ៊ានវាយតម្លៃថាអេងឆៃអៀងនេះជាមនុស្សអត់ចេះរក្សាតម្លៃខ្លួនជាមនុស្សដែលធ្វើខ្លួនឲ្យថោកទាបដោយអត់ដឹងខ្លួនដោយអចេតនាខ្ញុំគិតថាគាត់អត់ដឹងខ្លួនតែគាត់ធ្វើហ្នឹងវាថោកទាបទេវាមិនខុសអីតែគាត់ចូលទៅលេងកាស៊ីណូគាត់អត់ដឹងថាប្រជាពលរដ្ឋខ្មែរហ្នឹងវាយតម្លៃឲ្យគាត់ទៀតទេគាត់ថាវាជាសិទ្ធិសេរីភាពរបស់គាត់មានច្បាប់ឯណាហាមឲ្យតំណាងរាស្ត្រទៅលេងកាស៊ីណូហីអូខេជួនកាលគាត់គិតឃើញអញ្ចឹងហើយគាត់តែចេញឡាយសូចូលរួមឡាយសូជាមួយសុនតារាតាមពិតវាអញ្ចឹងប្រិមិត្តឥឡូវសាខ្ញុំឲ្យប្រិមិត្តសាកល្បងគិត
rằng nè ta sẽ văn châm cái chất tử đại vậy mà nè à nóng kia hai ta sổ chi và thó rư có chế lạc cả nạc protocol tam thần nà nụ cầm khăn ông bạc sơn đà ra khăn miên đồng nai khăn ông bạc vậy sao sơn đà ra ắt miên sao ắt miên sao bà sơn đà ra trâm tại miên đồng nai chi đồng nang riêng nó không sập phía đài không cho nó 25 nhạc đài à nắng có viên mình thoải tê ní bị chà ừ hay mà giang vinh tiết dương thì dây ở ơ à, việc có bệnh trẻ việc có bay tại anh chạy yên đắng á cua tè cót hai son đã ra ở chỗ trong page rồi bỏ cót à nắng vì hiện tập nồng thế à, tôi chỉ mà chặt tè với nhé nè này có phần tài có viên mình phải đây vì mấy thế à nắng vì dân dây pi sát ban bỏ ra miền vĩnh ở dưới dân chặt tục thả sơn ra nó chỉ sát ban bỏ ra miền cho chẳng anh chạy yên nó có thể cho room nơi không phê cho bỏ sơn ra nè tái dương kích khi ông mơ chạy sát này group show để anh chạy yên cho tới cho môi sơn ra khi ông khơi vô ha sắp là bỏ sơn ra cứ group bị lơ anh chị yên crop lưỡi anh chị yên men rồi mới còn men không dễ bị vô ha sa son đà ra miên miên ao cá crop bị lơ anh chị yên 80% men này à lấy bom ổn chạm sẵn thì chặt nè chấm cắt chụp tích ai mờ nè nè dương mình tha ấy tê còn là tha dương chẳng dây tha dương bình đất mơ khơi nhỏ príp này vô ha sắp chùm nuốt khnì rồi viên sơn ra hơi nâng anh chị yên đi dương khơi nhỏ príp chứ nè
ប្រៀបខ្ពស់គឺសូន្យតារាវាខ្លាំងជាងអេនជាអៀងអានេះយើងនិយាយតែប៉ុណ្្នឹងទេយើងមិនទៅឌីលអីថាគាត់នឹងឆ្កែឆ្មាអីណាមិនមែនទេយើងចង់ឲ្យបងប្អូនជួយគិតនិងជួយរួមវាយតម្លៃអំពីការចូលរួមវីដេអូឡាយជាមួយនឹងសុនតារាគប្បីតែឯងចាអៀងពិចារណាបន្តិចទៅខ្លួនកំពុងតែធ្វើឲ្យខ្លួនឯងនឹងថោកហើយណាចូលទៅអង្គុយនិយាយជាមួយសុនតារានឹងវាបន្ទាបខ្លួនឯងខ្លាំងពេកណាតែអេបើសិនជាវិជាស្ថាប័នដូចអាស៊ីសេរី VOA អីអានឹងវាជាស្ថាប័នព័ត៌មានអានឹងវារឿងដល់ឡែកនៅប៉ុណ្្នឹងទេខ្ញុំគ្រាន់តែចង់និយាយប៉ុណ្្នឹងណាមុននឹងយើងឈានចូលតែណែទៅដល់យើងក៏តម្រាំបានជុំគ្នាបានច្រើនបន្តិចឥឡូវនេះផុតទៅឥឡូវឈប់និយាយរឿងអេងចាអៀងហើយសុនតរ៉ែហ្នឹងវាគ្មានសំខាន់អីសម្រាប់ប្រទេសជាតិទៀតទេយើងសូមលើករឿងមួយទៀតរឿងនៅក្នុងទីក្រុងភ្នំពេញនេះវិញម្ដងតែខ្ញុំក៏មិនបានដឹងថាលោករាវុធនេះបានចូលមកមើលដែរហើយឬមើលក៏អត់យើងក៏មិនដឹងពីព្រោះយើងចង់ឲ្យគាត់ចូលរួមគាត់ឈ្មោះរាវុធឬគាត់រអ៊ូរទាំពីរឿងចំណាត់ការរបស់ខណ្ឌរិស័យកែវអរិញណែរឿងការពង្រីកបលាយពង្រីកអីហ្នឹងហើយគាត់ក៏សំណូមពរឲ្យអង្គប្រុសប្រាជរបស់យើងជួយលើកបន្តិចទៅក្រែងលោអាចឮដល់លោកអភិបាលរាជធានីភ្នំពេញតែមើលទៅដូចជាមិនឃើញគាត់ទេនេះបើលោកវុតណាគាត់ឈ្មោះវុតចឹងมันតានឃើញមកទេណាអូខេអីទេហៅគាត់ដែរខ្ញុំអ៊ីនវ៉ាយហៅគាត់ដែរតែដូចជាមិនឃើញអូខេចេញចូលចេញចូលប្រិមិត្តហ្នឹងសូនតារារៀនបានខ្ពស់ជាងអាឆ្កែខណ្ឌសវណ្ណឯងឆ្ងាយណាស់មែនហើយអញមើលឃើញវាទៅរៀនបានខ្ពស់ជាងអញទេអាយកុំចេះតែនិយាយអញមិនជឿថាសូនតារារៀនបានខ្ពស់ជាងអញទេសាលាដែលអញរៀនណាគឺខ្ពស់ផុតលេខលើពិភពលោកនេះណាអាទីសេងអញនេះណារៀនថ្នាក់បណ្ឌិតផុតលេខឯងជឿដែរទេឯងជឿថាអាតាខាន់សវណ្ណនេះបានរៀនចប់ថ្នាក់បណ្ឌិតផុតលេខខ្ពស់ជាងគេលើពិភពលោកឯងរឿងអីឯងទៅយកសុនតារាហ្នឹងមកប្រៀបជាមួយអញតែថាអញនិយាយចឹងជឿចុះបងប្អូនជឿអត់ជឿថាសូនតារានឹងរៀនទៀបណាអត់ដល់អញទេអញរៀនថ្នាក់ខ្ពស់ផុតលេខបណ្ឌិតអញបណ្ឌិតផុតថ្នាក់ប្រហែលហើយច្បាស់ទៅហើយដឹងសាលាអញនឹងសាលាអីហើយដឹងអញរៀនសាលាណាហើយហ៎នៅអាមេរិកនៅចក្រភពអង់គ្លេសក៏អត់មានសាលាធំអញរៀននេះដែរប្រហែលហើយច្បាស់សាលាអញរៀនហ្នឹងមានសិស្សចូលទៅរៀនណាមួយវគ្គហ្នឹង
mà vẽ năng chiêng bay năm mà vẽ bay chiêng bay năm hỏi riêng mà vẽ năng chiêng pram liên nè hay chưa ạ à? Sẽ cái lục xôn đã ra sát ra cha sẽ có chỉ lại phần ông bên ô bản năng năng a ti xe nhá a chuột sá la anh thấm sá co về chia lấy phnom penh sá la pa nhá sai năng sá sá cha bằng riết đó năng đại lệ na ta che chiên anh nhớ đó thằng anh tê thằng anh riêng cái bùa na sá la anh thông à hai thằng sá la anh đang chụp bùi ấy mồ ha về chia lấy anh đang chụp bùi ấy đang ngọt ឈ្មោះ មហា វិទ្យាល័យ កម្ពុជា ប្រជាធិបតេយ្យ បើក វគ្គ បង្រៀន ម្ដង 3 ឆ្នាំ ជាង 3 ឆ្នាំ 8 ខែ 20 ថ្ងៃ កូន សិស្ស ដែល ចូល រៀន មនកោ ខ្មែរ ទាំង មូល គឺ ចូល រៀន ចូល ទៅ ប្រឡង នៅ ក្នុង ទាំង អស់ អញ ប្រាប់ ហើយ ឲ្យ ច្បាស់ ណា សកល វិទ្យាល័យ ស្អី សន្តរាយ សម័យ ឥឡូវ គេ មក រៀន នេះ ឯង ផេះ มันอาจเปรียบจะมวยนั่งสลาปูอันบานเต้ใส่สกอลไปเชียร์ไลพนมเปิงใส่ศาสราจาใส่อันนั้นมาเรียนแทะมันดึกหรอไงนี่ฮะประลองแทะฉันน้ำคอยประลองเตี้ยแต่สลาอันเรียนนั่งประแบบเนี้ยเนี่ยน่าได้ประลองแทะคือได้ชีวิตงวบบอกไอ้ชื่ออ่ะอาทิเสงไปจะไอ้การเดียมันท้อนแม่ในปริมัดอันเรียนเนี่ยมาหาไปเชื่อไล่ปอลปอลอะไรประมาณใช่ป่ะสัญญาบัตรอันทมละให้มันแม่ถมอันที่เมียนประเชียจนขมายเชียงมันก็นั่งแต่ก็น้องมาเนื้อสาวไปจะบูดเรียนปนังไงได้รู้จิตบัตรมาวิ่งได้ประลองจบควรจะประลองทะเลงบอ่ะbay liền nè nè vẽ anh nghĩa nè cái ấy mà lên cháy mà ụt ăn sai kê sơn ra đó việc cắt mình toàn tê việc ăn ban cho riêng sả là anh tê anh cho lót bao phôn ai cái phiếp để ọt mớ bao phôn nạc là và man nè để bán cho riêng sả là Campuchia và chia tập vào tay đôi cái nhóm này lực đấy mà anh cầm sơ lẽ ngô hấp hảo nè riêng nó đã chỉ bất mong mình mến đây bố anh mình đất hồ ngay đi riêng lẽ bà lòng thay mẹ ở đây sẽ là anh nó cứ khó kì nơi em mấy cán gọi mình sẽ là thôn năng hiến này nơi chắc có phúc ông lê nơi bà răng nơi ô xa ly nè gọi mình đây sẽ là anh đi ở bàn đây nè bạn sẽ đoàn hết có ngô hấp anh bèo bèo rồi u thật si bài bán á si bài chén còn ngọt này ai bà long bình dìa xa cô rồi ai phê bà long hổ ngay bà long hổ mau cháu mơ vì á anh ấy mơ nghe phụ ảnh mẹ là mẹ mang phồn anh ấy top cho mỗi viên tích ở việc xoang mỗi định tích អូអាចកែសវណ្ណភាសាបរទេសមួយម៉ាត់អត់ចេះផងអូហើយសាក់ហើយសាក់ពួកអាចេះភាសាបរទេសទៅប្រឡងសាលាអញលោកមើលមើលសាលាកម្ពុជាប្រជាធិបតេយ្យហ្នឹងមើលហើយនិយាយភាសាបរទេសចេញតែមួយម៉ាត់ហើយបើមិនងាប់ទេភ្នាល់បើមិនក្បាលដបងចប់ទេភ្នាល់មែនឬមួយក៏មែនហើយកុំមកអួតចាំពួកអញងាប់អស់ចាំពួកឯងអួតបើពួកអញនៅរស់ហើយអួតអត់បានទេពួកឯងទាំងអស់គ្នាហ្នឹងនិយាយត្រង់អញ្ចឹងបងនិយាយនេះអញអត់មាននិយាយតែខាងប្រឆាំងឬមិនប្រឆាំងទេអាណាក៏ដោយដែលកើតមិនទាន់សម័យប៉ុលពតឯងកុំមកអួតថាពួកឯងខ្លាំងជាងអញអញមិនឲ្យតម្លៃពួកឯងទេចាំអញងាប់បាត់សិនណែបើទៅចែចុយអញ្ចឹងហ៎អង្គពួកប្រាជ្ញយើងអញ្ចឹងហ៎ឯងកុំចេះតែហ៊ានโอเค
Này, lấy chè bữa tới vì thiên bắt nút phải cho mình bàn gì tế cho mát xôm tiên nhà rắm bây giờ mất tích tiên nhà rắm rừng bụi rương đại chất tôn từ nâng nội bài sọc mày thamay đi dương ban lưu luôn vô ra mình trai lục thay xa sầm khăn khăn này ông pi cô chùm hô này vô bài rồi bỏ lốt có đôi chia rồi bỏ rít ra tha bị ba Campuchia cô chùm hô rồi bỏ lốt này vô ra mình trai hôn sàn cứ chia cô chùm hô rồi bỏ bà tiết khmai tầm mùn men rồi mới còn men mà nói tiệt khiêm xua thả cô chùm hồ robot lúc này vô ra bàn tay hôn sàn cứ chia cô chùm hồ robot và chia bộ rạc không ai mua được cô đi phía tràn bố là tích và chia tập vào tay kê vô mà tệ phía tràn phía tách trâu cổ rút mà tệ hiệp phía tràn chẳng bê đại ca sầm rạch xem xình robot lúc này vô ra bàn tay hôn sàn cứ chia ca phát đó tùm nốt tốt chất pi và chia bó rắc bọt đạo ở lúc thôi chuyện vô rằm trầy chẳng sầm đây là bọt lúc tùng vơ là bọt lúc tèm ọc cứ chia chăn tẹ là bọt và chia bó rắc mên rồi mùi có mình mệt anh ấy thì dây tam chắc bắp tam tùm lọ ở ban thầm thầu ok là ngài ê là đi dương khơi miên bắt tạc cầm môi bị khá chèm sọc đây ông phí quạt thá con cháu rồi bó lúc này dụ rằm trấy át miên nè ná chênh múc chui cà phía lúc này dụ rằm trấy tê lúc này dụ rằm trấy lúc miên phật xa hai bàn trời bộ nẹ phải trắng dốc từ bờ lọt dốc từ bọ mình đã ơi á à, nẹ cả sai bò là tê kê khơi à bộ ở nắng viết sẽ xây chỉ vì sao ăn lế kê có vô tới bằng ho tỏ kê thá luôn vô rằm tay hôn sai nắng xả hai khẩu khẩu na dây bị hà lăng sắp tay sầm lạc bộ bà chàng cháu hà lăng sắp tay chân rút tè rồi bỏ sạc cầm một chân bà chàng mũi bị bay anh chàng tay chàng hỏi khá lao chèm sốc quát có chênh bỏ tệ cam mùi à lấy chàng đăng thả ta chèm sốc quát dây thả mạch hỏi ăn tục bà chàng bỏ dương nâng miên ca xoay tóp đôi mà lạch đài hãy lời đi xông sẽ đọc chẳng mình mến tự bộ cái bộ xoay thật hôn xoay nó trong sầm lắp nẹ là vô vai là bạc chàng cái cái nó kìa mà nếp chuyển lên kể tha xong kể tha hôn xoay nó cứ miên ca bon bon trong sầm lắp nè vô nẹ là vô vai là bạc chàng cái tiền về cái đó phải năng tiền hay nhóm về chỉnh đó là chỉnh nhà ông tập hiệp là hát nơi sọc máy đó thế những ai à lấy khi ông rikun tới CPP mà đòn mình đang chia ông gặp hiệp bắt đề cam là hai mai về ấy đi à dạ chà vai hôn sáng dây hai ọt miên hả nà mũi prai ông khlê chanh màu đi ao im khẳng nét kì prai muốn bắt cách hôn sáng bàn chôm à chào mà xịt khăn gió văn ai từ bọc sẽ ai luôn anh đăng đi anh mình đăng đi nói vì phố tam anh sẽ đáp xa hôn sáng ọt bàn thì dây chẳng tê hôn sáng quạt pra xùm nôn vô ha sát quạt có thá bờ sân chỉ đọc EBA tránh bị Campuchia
គាត់ចាំបាច់ទៅសម្របសម្រួលអីជាមួយគណៈបពប្រឆាំងក្នុងន័យនឹងហើយគណៈបពប្រឆាំងវាទៅស្លាប់ហើយគាត់និយាយទៀតថាប្រទេសកម្ពុជាមាន20បកទៀតច្រើនជាងនឹងផងដូច្នេះអត់អាមួយនឹងក៏មិនបាយដែរអញ្ចឹងពួក CPP នេះពួកអាអី quick reaction unit អីអាស្អីអាអង្គភាពប្រតិកម្មលះហ្នឹងមិនដឹងជាអាឡ័យទៅធ្វើក្តឹកអាណាអញ្ចឹងវាអត់មានប្រតិកម្មកើតខាន់សវណ្ណទៅសួរខ្លួនឯងមើលតែចុះអាអង្គភាពប្រតិកម្មលះហ្នឹងមិនក៏វាអត់មាន transcript វាអ្នកយករដ្ឋមន្ត្រីថ្លែងការអូខេវាត្រូវមាន transcript ជាភាសាអង់គ្លេសជាភាសាបារាំងជាភាសាចិនអញ្ចឹងទៀតស្ដាប់ឲ្យបានជាភាសារុស្ស៊ីទៅទៀតហឺបើសិនណាជាគេយកសម្ដីនាយករដ្ឋមន្ត្រីមកមូលបកាយអញ្ចឹងវាត្រូវអាប្រតិកម្មលះហ្នឹងត្រូវកែខ្ញុំមើលឃើញរឿងហ្នឹងចង់សើចហ៊ុនសែនក៏អត់និយាយបែបហ្នឹងទេគាត់ឌឺគាត់ថាបើឈើបន្ទោសឯងទៅឧទះអាហ្នឹងមួយទៀតហ៊ុនសែនក៏និយាយគាត់ថាបើសិនជាលុប ABA ចេញទៅរឿងអីគាត់ចាំបាច់ចំណាយពេលបន្ទូគាត់ទុកឲ្យគណៈបកឆាំងហ្នឹងចប់ទៅអាហ្នឹងហើយហៅថាស្លាប់នោះតែខ្ញុំនិយាយពិតបងប្អូនពិតហើយនោះបងប្អូនស្ដាប់ឲ្យឲ្យមានយុត្តិធម៌តើហ៊ុនសែនគាត់និយាយថាគាត់នឹងទៅស្លាប់អ្នកនយោបាយគណៈបកប្រឆាំងឬក៏គាត់និយាយថាបើដាក់ទណ្ឌកម្មលើអញហើយអញចាំបាច់ដោះស្រាយឲ្យអីមើលសង្ឃបាក់ទីទូចនិយាយមើលណាអញ្ចឹងគួរក៏បីសួរអាអង្គភាពប្រតិកម្មលះហ្នឹងវាអាឡ័យទៅធ្វើកូនឆ្កែអីបានវាមិនព្រមបកស្រាយអីលោកហ៊ុនសែនគួរណាស់មើលអាពួកហ្នឹងវាមិនបានជាប្រតិកម្មវាយឺតម៉េចនាយករដ្ឋមន្ត្រីថ្លែងសង្កថាហើយវាត្រូវមានអា transcript ភាសាអង់គ្លេសគេហៅ transcript វាត្រូវមាន transcript ជាអង់គ្លេសជាបារាំងជាចិនជាអីសពគ្រប់រឿងនឹងរឿងឌឺដងគ្នារឿងសម្ដីគេហៅ rhetoric ភាសាអបនយោបាយមិនមែនជាសម្ដីដែលគេយកមកជា transliteration គេប្រែត្រង់ឲ្យគេយកមកទេវាអត់អញ្ចឹងណាខ្ញុំមិនមែនកាន់ជើងហ៊ុនសែនទេប៉ុន្តែបងប្អូនគិតមើលតើវាពិតឬមិនពិតអានោះណាអានោះវាចឹងហើយខ្ជិលនិយាយច្រើនគេថាឯងនឹងគិតតែពីលុញពងហ៊ុនសែនអញ្ចឹងទៅអាតាជេមសុកឯងហ្នឹងគេកំពុងកថារាល់ថ្ងៃហ្នឹងមិនបាច់ទៅចង់គេចទៅណាទេគេថាអាតាជេមសុកឯងហ្នឹងលុញពងហ៊ុនសែនរាល់ថ្ងៃមានអីខុសចេះខ្លាចណាតាមការពិតអង្គភាពប្រតកម្មប្រហាសនេះមិនមែនបានន័យថាគេមិនធ្វើការឡើយខ្ញុំអត់ស្គាល់ថាអង្គភាពប្រតកម្មរហ័សហ្នឹងវានៅណាទេហើយក៏មិនដឹងវាគេធ្វើការងារអីដែរយើងក៏មិនដឹងដែរតែយើងគិតថាអញ្ចឹងប្រហែលជាប្រតកម្មរហ័សហ្នឹងគេឆ្លើយតបដែរតែគេមិនដាក់ឈ្មោះគេថាប្រតកម្មរហ័សទេដឹងជួនកាលគេអាចអប្រតកម្មរហ័សហ្នឹងគេអាចបំលែងខ្លួនគេទៅជាណាលិខិតមិត្តអ្នកអានគេទៅជាចៅចាក់ស្មុកគេទៅជាបណ្ឌិតនៅត្បូងឃុំបណ្ឌិតនៅកំពង់ចាមអីណាឧបមាទេណាតើវាអាចអញ្ចឹងដែរអត់ព្រោះអាសង្គម Facebook នេះវាពិបាកណាស់ពេលណាដែលគេប្រកាសចេញមុខថាជាអង្គភាពរបស់រដ្ឋរាល់ប្រតិកម្មរបស់គេវាអាចនឹងប្រជាពលរដ្ឋលោកមិនយកជាការហេតុអីពីព្រោះគេថាអាពួកហ្នឹងវាស្ថាប័នរបស់ហ៊ុនសែនណាស្ថាប័នរបស់រដ្ឋាភិបាលវាជាធម្មតាឆ្កែត្រូវតែព្រុសត្រូវតែខំ
phơ cục cách ca thằng ác cứ đầm bay bầm ra ôi mà chà chẳng tớp chỉ khi mình khơi miến à logo prata cam ra nắng phơ cách ca nặng tì tại khi nhóm u sa khơi nực khi nóng phải nhiều nắc lá lại thở mờ khi nhóm u sa khơi nực khi nóng phải nhiều kì phía chán kì prá thả lị khách mất nè an nhóm sổ bổ khơi nha nè bà bố nè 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 sát nè lý khất mất nền an nè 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 miễn ở vây cả tình yêu chiến ca ca pi ở tháp tài yếp hiệp chiết rộng bóc luôn lại và sân bà sạp mùi plet hai mình bàn xí chùm rời mình được mùi chùm nốt ác kết thà cá vị bỏ ra bỏ lục hồn sáng ca bình ca tì đọc bốn mẹ ca ra pi bòn đọc rộng bốn tờ lớp bà châm rộ tê đại cùng riêng chia bần tốp đã toàn là cá mục lơ cầm bà chia thà chia phía xa thường thân ngó chùm phùm hàm nà chàng nút đã hát mình chùm nánh đo khả mai bà này hết thương tổng lấy rồi trời sọ của này rộng cha mơ tư là ai sợ bài tư xua tha rất tập bán hôn xe nâng chấp vì tươi nâng à chọc buộc buộc ạc rộng rộng biết này hỏi cho bà lo chủ bối kia là ai cứ miên rất mau đi ấy chủ bối kia ông ta được tiên tư chấm buộc nẹ miên tốt thêm bảo bán cứ trai bật đó tốt hà cua ta ai rồi mình ai ai uýt luôn bà mong cho cắt tôi hay bố bán thì chỗ là chẳng đấy bố prey mật tam cấp bất mình men đặc nhom mình khơi gì nhom khơi ong cọp phiệt ấy prot tập cam rồi ha nắng du du khơi tranh mà đó này đôi cặp bị chấm nón bạ để vọt po ở prey mật anh đang khơi biển đọc bếp sai video nó chọc chân tới sắp ta khơi logo tháp phần lắc đói prot tập cam rồi ha rồi bỏ cả nạ rồng đây nghe vậy chưa thế dù dù khơi mà đón mến rồi buồn còn mền anh ấy không buồn dương về ắt đăng đây mình bên chặt kia ắt chanh nhé chanh té về tịch té ở vây phía chân anh để dương khơi nhỉ dương khơi nhức nhọt bên tên stơ tại riêng rồi thằng ấy nơi lỡ phải nhiều nè anh lịch khách mất nhà nó cái nhóm gọi là đặc ca song say thế đặc là vì ai chia sna đây rồi bóp ông gặp hiếp prot tập cam ra năng ai vì ai chân đại ọt pra hai lên anh em bởi biệt thà pra hai chia ông gặp hiếp prot tập cam ra đi pra hai chỉ kia vô khơi trẻ mà nó lại vô từ kịch mơ tới bằng phôn bị mất cò vô từ kịch mơ xả là bom mơ tới pena kỳ chân chmu thả chỉ ông gặp phi pro tập cam rồi ha rồi bao cái nạn rất mình trời pro chia po rất lâu anh sợ ao tầm lại đi anh ấy dừng vậy ở cá bớt lơ và bom sập sai chuyện chớn cứ gây chậm đôi chân ấy chúng cá cái ai bầm lánh prote cam là bỏ kế tư chia prote cam bài tùm rung và hà chun mà quên vô lại chúng cá thì ai chân mà nó xông sắp to nè ta đi bom bom gọi là chui xạ xạ sắp mơ tê ta đi ai chỉ sẵn đây là bỏ prote cam rồi ha đai rồi tê nhưng còn là phở bịa phần ấn tê nè anh đã thưa ạc rõ anh ăn ở quán chú bác anh tôi phần chú bác anh hỏi thưa bác anh chẳng anh đắc cho anh coi anh thêm phần tán xâm rạp nẹ dô xì chùm rớ nịch bánh hạ nịch chìa phía xa đoàn trăm trớ nâng tốn dập hiệp ca bọc hột xâm rạp tốc tô chì mùi bộ bò tê đã trình châm hai chất ta dô cầm phía chìa chìa chùm nạc khăn mặn nây phò bà giác phô mà xa nè dô bái rồi bọc luôn nẹ sắc xa ông bí phía thiên sang nơi dấu bái nâng tùm nẹ thâm nâu ăn ra chiệt cho bà chiệt thlop lưu biệt thả khmiên tê mất, khmiên tê sật trời cứ miên tê phò bà giọt nì mà giáng tiết ghé có thlop lưu biết một khlê tê thả khmiên à vấy ác cát nhu chiên phò bà giọt phù mà sang nơi dấu bái lại tiàng bì giáng ní bất chì bàn chlop bà giang giang chú bà kỳ lát ông bí à vấy đã cát miên chẳng phúc công bà chiệt
ាំងក្នុងអតីតកាលនិងបច្ចុប្បន្នកាលក្នុងអតីតកាលសហរដ្ឋអាមេរិកបានទម្លាក់គ្រាប់បែកចិត្ត3លានតោនស្រោចមកលើកម្ពុជាហើយនៅទីបំផុតគ្រប់គ្រងកូនជើងរបស់ខ្លួនគឺលន់នល់ដើម្បីធ្វើរដ្ឋប្រហារទម្លាក់សម្ដេចនរោត្តមសីហនុពីប្រមុខរដ្ឋស្របច្បាប់ដោយសារតែសម្ដេចសីហនុមិនព្រមធ្វើជារណបរបស់ខ្លួនបន្តមកទៀតសហរដ្ឋអាមេរិកចាប់ដៃជាមួយចិនគ្រប់គ្រងខ្មែរក្រហមសម្លាប់ពលរដ្ឋខ្មែររាប់លាននាក់លើសពីនេះដើម្បីទប់ទល់ឥទ្ធិពលអតីតសហភាពសូវៀតនៅក្នុងសង្គ្រាមត្រជាក់ពួកប្រចាំប្រទេសមានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបផងដែរបានបន្តគ្រប់គ្រងអស់រយៈពេល12ឆ្នាំនៅអាសនៈពួកខ្មែរក្រហមនៅអង្គការសហប្រជាជាតិទាំងពួកនេះបានធ្វើទរណកម្មនិងប្រឡាយពូជសាសន៍ខ្មែរស្ទើរផុតពូជបច្ចុប្បន្ននេះស្ថានភាពមិនសូវខុសពីអតីតកាលប៉ុន្មានឡើយដោយសាររដ្ឋាភិបាលក្រុងភ្នំពេញដឹកនាំដោយលោកហ៊ុនសែនមិនព្រមធ្វើជារណបភូមិសាស្ត្រនយោបាយរបស់ខ្លួនសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានប្រើវិធីចាស់ដដែលគឺការចិញ្ចឹមកូនជើងដែលមានក្រុមប្រឆាំងដឹកនាំដោយសមរង្ស៊ីឲ្យក្រឡប់សភាពការនិងរកវិធីគ្រប់យ៉ាងដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់មួយដែលកើតចេញពីការបោះឆ្នោតតាមលទ្ធិប្រជាធិបតេយ្យសេរីភូប៉ាក់វិធីសាស្ត្ររបស់ពួកគេមានគ្រប់បែបយ៉ាងរាប់ទាំងការអនុវត្តចលនាបដិវត្តពណ៌និងការបង្កព្យុះភ្លៀងឥតឈប់ឈរដែលមានការគ្រប់គ្រងពីជាវៃនៃបរទេសក្រោមលេសនៃពាក្យពីម៉ាត់គឺប្រជាធិបតេយ្យនិងសិទ្ធិមនុស្សតើការទម្លាក់គ្រាប់បែករាប់លានតោនស្រោចលើទឹកដីខ្មែរនិងបានសម្លាប់ពលរដ្ឋខ្មែររាប់សែននាក់ពួកគេដែលបាននិយាយពីសិទ្ធិមនុស្សទេការគ្រប់គ្រងខ្មែរក្រហមសម្លាប់ខ្មែររាប់លាននាក់នឹងបន្តឲ្យពួកគេកាន់កាប់អាសនៈកម្ពុជានៅអង្គការសហប្រជាជាតិតើពួកប្រចាំប្រទេសដែលនិយាយអំពីសិទ្ធិមនុស្សទេបច្ចុប្បន្នទៀតសោតខណៈដែលកម្ពុជាកំពុងបាក់ចំហទៅរកប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សពួកប្រចាំប្រទេសបែរជាចាត់កម្ពុជាថាបានបំពានលើគោលការណ៍ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សប៉ុន្តែពួកគេបែរជាទៅចាប់ដៃធ្វើជាសម្ព័ន្ធមិត្តជាមួយប្រទេសដែលគ្មានប្រជាធិបតេយ្យទាល់តែសោះទៅវិញនេះគឺជាផុសតាងដែលមិនអាចប្រកែកបានឡើយដែលបង្ហាញថាពាក្យប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដែលប្រចាំប្រទេសកំពុងដាក់សង្កត់មកលើកម្ពុជាគ្រាន់តែជាលេសដើម្បីចង់យកកម្ពុជាធ្វើជារណបបម្រើផលប្រយោជន៍ភូមិសាស្ត្រនយោបាយរបស់ខ្លួនសុទ្ធសាធក្នុងន័យនេះសាររបស់បរិះខ្លាំងដែលថាការដាក់ទណ្ឌកម្មណាមួយមកលើកម្ពុជាមានន័យស្មើនឹងដាក់ទណ្ឌកម្មលើក្រុមប្រឆាំងគឺជារឿងដ៏ត្រឹមត្រូវបំផុតនិងជាសារប្រកបដោយភាពឈ្លាសវៃរបស់មេដឹកនាំពីព្រោះសារនេះបានវិចំកោដៅ knock out របស់បរទេសដែលកំពុងប៉ុនប៉ងយកកម្ពុជាជារណបដើម្បីបំរើផលប្រយោជន៍ភូមិសាស្ត្រនយោបាយរបស់ខ្លួនសារនេះក៏ជាព្រួញមួយបាញ់បានសត្វពីរទី1គឺជាការប្រមានដល់ពួកបរទេសដែលជាចវៃនេះរបស់ក្រុមប្រឆាំងនៅកម្ពុជាថាទណ្ឌកម្មរបស់ពួកគេមកលើកម្ពុជាស្មើនឹងច្រវាក់ខ្នោះឃ្នៀងសម្រាប់ដាក់កូនជើងរបស់ខ្លួនយ៉ាងដូចនេះដែរពីព្រោះរដ្ឋាភិបាលក្រុងភ្នំពេញនឹងមិនអត់ឱនដល់ក្រុមប្រឆាំងទៀតឡើយក្នុងករណីដែលមានទណ្ឌកម្មមែនដោយសារគ្មានអ្វីត្រូវខាត់បងជាងនេះទៀតទេទី2គឺជាសារបញ្ជូនប្រាប់ទៅក្រុមប្រឆាំងឲ្យដឹងខ្លួនថាការដែលពួកគេទៅបុករកបរទេសឲ្យដាក់ទណ្ឌកម្មណាមួយមកលើប្រទេសនិងប្រជាជនរបស់ខ្លួនមិនខុសពីការបង្កាត់ភ្លើងដើម្បីដុតខ្លួនឯងនោះឡើយជំហររឹងមាំដោយដៃថែបរបស់បរិះខ្លាំងកម្ពុជាពិតជាគួរឲ្យសាទរនិងផ្ដោតតម្លៃពីព្រោះកម្ពុជាមិនត្រូវយកអធិបតេយ្យភាពជាតិទៅផ្ដោតជាមួយនឹងផលប្រយោជន៍ភូមិសាស្ត្រនយោបាយរបស់បរទេសណាមួយឡើយកុំឲ្យគេប្រមាថឮទេកុំឲ្យគេមើលគេហើយកុំយកឯករាជ្យរបស់យើងទៅដោះដូរប៉ុន្តែផ្ទុយទៅវិញបើអ្នកឯងហ៊ានធ្វើខ្ញុំក៏ហ៊ានធ្វើតែក៏ត្រូវមកដល់ចំណុចនេះមនុស្សមួយចំនួនអាចចោទសួរបញ្ច្រាស់មកវិញថាហេតុអ្វីកម្ពុជាចាប់យកចិននិងកំពុងបំរើផលប្រយោជន៍ភូមិសាស្ត្រនយោបាយចិនតាមពិតមិនមែនដូច្នោះឡើយកម្ពុជាប្រកាន់គោលនយោបាយអព្យាក្រឹតឥតលំអៀងនិងនៅតែប្រកាន់គោលការណ៍នេះដោយឥតងាករេជាអចិន្ត្រៃយ៍ពោលគឺកម្ពុជាចង់មិត្តជាមួយបណ្ដាប្រទេសទាំងអស់ដោយស្មើមុខមាត់និងស្មើសិទ្ធិប៉ុន្តែប្រការដែលគេមើលឃើញថាកម្ពុជាហាក់គៀកកិតខ្លាំងជាមួយចិនគឺដោយសារតែពួកប្រចាំប្រទេសខ្លួនឯងទេដែលធ្វើខ្លួនឲ្យឃ្លាតឆ្ងាយពីកម្ពុជាដោយសារតែជំនួយចងភ្ជាប់ជាមួយលក្ខខណ្ឌប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដែលជាលក្ខខណ្ឌคล้ายๆដើម្បីបន្លំភ្នែកតែប៉ុណ្ណោះខណៈដែលចិននៅតែអាចរក្សាបាននូវចំណងមិត្តភាពស្មើមុខមាត់
និងស្មើសិទ្ធិជាមួយកម្ពុជាតាមរយៈគោលការណ៍មិនលុកលាន់ចូលកិច្ចការផ្ទៃក្នុងរបស់ប្រទេសផ្សេងនិងគោរពអធិបតេយ្យភាពគ្នាទៅវិញទៅមកបានយ៉ាងល្អនេះជាហេតុផលសច្ចានុម័តដែលជំរុញឲ្យកម្ពុជានៅកៀកជាមួយចិនជាបច្ចុប្បន្នប្រទេសយើងគ្រាន់តែចង់បានតែកម្ពុជាគឺជាប្រទេសមួយដែលឯករាជ្យអនុវត្តច្បាប់ខ្លួនឯងបានប្រទេសមួយដែលមានចំណងតាក់ទងជាមួយប្រទេសជាច្រើននៅលើពិភពលោកនៅលើពិភពសម័យនេះហើយมันក៏បិប្រើជំនួយនេះជំនួយនោះក្រោមហេតុផលនេះហេតុផលមកតាមបិជ្រិតជ្រែកចូលកិច្ចការផ្ទៃក្រមរបស់ប្រទេសតាកិច្ចទេគ្រប់គ្រងលោកអត់អ្នកស្ដាប់ទាំងឡាយបានភាពស្មើមុខមាត់ជាមួយកម្ពុជានិងឈរទន្ទឹមជាមួយចិនគឺពិតជាមិនពិបាកឡើយព្រោះគ្រាន់តែបោះបង់ចោលមហិច្ឆតាចង់យកកម្ពុជាធ្វើជារណបដើម្បីបំរើផលប្រយោជន៍ភូមិសាស្ត្រនយោបាយរបស់ខ្លួនហើយងាកមកគោរពអធិបតេយ្យភាពរបស់កម្ពុជាដូចចិនដែរទៅគឺជាការស្រេចប្រឈមមុខនឹងស្ថានភាពបច្ចុប្បន្នកម្ពុជាគ្មានជម្រើសអ្វីក្រៅពីការការពារយ៉ាងម៉ឺងម៉ាត់នូវអធិបតេយ្យភាពជាតិរបស់ខ្លួនដើម្បីទប់ទល់ជាមួយពួកបរទេសដែលកំពុងព្យាយាមទាញកម្ពុជាធ្វើជារណបនោះឡើយប្រសិនបើគ្មានភាពមឹងម៉ាត់នោះទេកម្ពុជាអាចប្រឈមមុខនឹងគ្រោះថ្នាក់ធំដោយការពីអតីតកាលមិនខានឡើយអូខេសម្រាប់អ្នកតាមដាននយោបាយនៅកម្ពុជាពីអំណះតទៅប្រសិនបើពួកប្រចាំប្រទេសមិនព្រមផ្លាស់ប្ដូរនយោបាយរបស់ខ្លួនចំពោះកម្ពុជាហើយនៅតែចិញ្ចឹមចិត្តប្រើក្រុមប្រឆាំងដើម្បីធ្វើជាកូនចិញ្ចឹមក្នុងការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់តទៅទៀតនោះផ្លូវល្អបំផុតសម្រាប់កម្ពុជាទំនងជាគ្មានអ្វីក្រៅពីយកគំរូតាមប្រទេសសង្ហបុរីពលគឺការអភិវឌ្ឍប្រទេសដោយយកសន្តិភាពជាធំដោយមិនភ្លេចប្រជាធិបតេយ្យនិងសិទ្ធិមនុស្សគឺសិទ្ធិរបស់ប្រជាពលរដ្ឋខ្មែរពិតប្រាកដមិនមែនជាសិទ្ធិមនុស្សលបលាយតាមខ្សែញាក់ឬតាមមាត់ថារបស់បរទេសណាមួយឡើយក្នុងន័យនេះការលើកឡើងរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី14មករាពិតជាត្រឹមត្រូវនិងមានលក្ខណៈឡូស៊ីកបំផុតដើម្បីការពារផលប្រយោជន៍ខ្មែរនិងពង្រឹងឯករាជ្យភាពរបស់ខ្មែរទាំងវិស័យនយោបាយនិងសេដ្ឋកិច្ចមានតែជំហររឹងមាំបែបនេះទេទើបអាចទប់ទល់ជាមួយមហិច្ឆតាបរទេសដែលកំពុងចង់លេបត្របាក់កម្ពុជាដើម្បីធ្វើជារណបភូមិសាស្ត្រនយោបាយរបស់ខ្លួនដូច្នេះប្រសិនបើគ្មានអ្វីអកតញ្ញូជាងផលប្រយោជន៍ភូមិសាស្ត្រនយោបាយមែនក៏គ្មានអ្វីដែលកតញ្ញូជាងការការពារអធិបតេយ្យភាពជាតិឲ្យចេញផុតពីការធ្វើរណបភូមិសាស្ត្រនយោបាយរបស់បរទេសនោះដែរដោយសាស្ត្រាចារ្យវិទ្យាសាស្ត្រសង្គមសាកលវិទ្យាល័យកំពង់ចាម